ចាប់ពីថ្ងៃទី1ខែតុលារដ្ឋាភិបាលនឹងដំឡើងសុពលភាពអាជ្ញាប័ណ្ណមគ្គុទ្ទេសក៍ទេសចរគ្រប់កម្រិតចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2024រាជរដ្ឋាភិបាលនឹងដំឡើងសុពលភាពអាជ្ញាប័ណ្ណមគ្គុទ្ទេសក៍ទេសចរគ្រប់កម្រិតនេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងទេសចរចុះថ្ងៃទី10ខែកញ្ញាឆ្នាំ2024ការសម្រេចដំឡើងសុពលភាពអាជ្ញាប័ណ្ណមគ្គុទ្ទេសក៍ទេសចរគ្រប់កម្រិតនេះធ្វើឡើងស្របតាមការណែនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្រសួងទេសចរបានជូនដំណឹងនេះដល់សមាគមមគ្គុទ្ទេសក៍ទេសចរនិងមគ្គុទ្ទេសក៍ទេសចរទាំងអស់ឲ្យបានជ្រាបថារាជរដ្ឋាភិបាលបានសម្រេចអនុញ្ញាតដំឡើងសុពលភាពអាជ្ញាប័ណ្ណមគ្គុទ្ទេសក៍ទេសចរគ្រប់កម្រិតពីសុពលភាពរយៈពេល2ឆ្នាំទៅ3ឆ្នាំដោយរក្សាកម្រៃអាជ្ញាប័ណ្ណមគ្គុទ្ទេសក៍ទេសចរនៅដដែលដែលការអនុវត្តនេះនឹងកាត់ចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2024សូមជម្រាបជូនថាកាលពីថ្ងៃទី23ខែសីហាឆ្នាំ2024ក្រសួងទេសចរក៏បានចេញសេចក្តីជូនដំណឹងមួយដែរស្ដីពីការលើកលែងការពិន័យអន្តរការជាប្រាក់ចំពោះការហួសសុពលភាពអាជ្ញាប័ណ្ណមគ្គុទ្ទេសក៍ទេសចរនិងអ្នកបកប្រែភាសាបន្តពីមគ្គុទ្ទេសក៍ទេសចរដោយរដ្ឋាភិបាលសម្រេចលើកលែងការពិន័យអន្តរការជាប្រាក់ចំពោះការហួសសុពលភាពអាជ្ញាប័ណ្ណមគ្គុទ្ទេសក៍ទេសចរគ្រប់កម្រិតនិងការហួសសុពលភាពបានអនុញ្ញាតអ្នកបកប្រែភាសាបន្តដោយអនុវត្តចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃទី31ខែធ្នូឆ្នាំ2024